បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំសូមលើកយកនៅរបៀបក្នុងការបដូរកាក់មាសទៅជាលុយហើយនឹងការដកលុយចេញពីកម្មវិធីថ្នោតទៅក្នុងកណនីវិញបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញពីកម្មវិធីថ្នោតជាមុនសិនបាទនេះគឺជាកម្មវិធីថ្នោតដែលខ្ញុំបានលេងជាមួយនឹងវាអស់រយៈពេលយូរគួរសមដែរហើយខ្ញុំបានធ្វើការបង្ហាញពីរបៀបក្នុងការបង្កើតរបៀបក្នុងការលេងជាមួយនឹងកម្មវិធីថ្នោតនឹងច្រើនណាស់ដែរហើយខ្ញុំក៏បានដកលុយជាមួយនឹងវាបានម្ដងរួចដែរគឺលើកទី1បានចំនួន$5បាទអញ្ចឹងថ្ងៃនេះគឺខ្ញុំបានធ្វើវីដេអូបង្ហាញបន្ថែមទៀតពាក់ព័ន្ធទៅនឹងរបៀបក្នុងការបដូរកាក់ទៅជាបាទបដូរកាក់មាសទៅជាលុយហើយនឹងដកលុយចេញពីកម្មវិធីថ្នោតនេះទៅក្នុងកណនីវិញបាទអញ្ចឹងគឺលុយរបស់ខ្ញុំគឺមាន$5.90បាទ$5.90អញ្ចឹងដោយសារតែការដកលើកទី2នេះគឺតើតែយើងមានលុយរហូតដល់ទៅ$8ទើបយើងអាចដកបានបាទអញ្ចឹងនៅក្នុងនេះគឺកាក់មាសរបស់ខ្ញុំមានដល់ទៅ34,954បាទ54កាក់អញ្ចឹងគឺខ្ញុំត្រូវការបដូរកាក់នេះទៅជាលុយបាទអញ្ចឹងដំបូងគឺខ្ញុំមកសុំ check in បន្តិចសិនបាទនេះគឺកន្លែង check in ដើម្បីយកកាក់បាទដោយសារតែខ្ញុំគឺត្រូវ check in ជាថ្ងៃទី4ហើយអញ្ចឹងថ្ងៃទី4គឺខ្ញុំទទួលបាននៅ50កាក់បន្ថែមទៀតបាទអញ្ចឹងគឺខ្ញុំគ្រាន់តែ check in នៅត្រង់កន្លែងនេះមកបាទគឺខ្ញុំទទួលបាននៅ50កាក់បន្ថែមទៀតបាទនេះគឺកាក់មាសរបស់យើងបានផ្លាស់ប្ដូរហើយបាទអញ្ចឹងដើម្បីទទួលបានកាក់មាសបន្ថែមទៀតនោះគឺខ្ញុំត្រូវអាននេះព័ត៌មានចំនួន30ព័ត៌មានបន្តទៀតប៉ុន្តែគឺក្នុងវីដេអូនេះគឺខ្ញុំមិនធ្វើការអានព័ត៌មានដើម្បីទទួលយកកាក់នឹងទេពីព្រោះថាកាក់មាសនេះគឺអាចដូរបានរហូតដល់ទៅ$3អញ្ចឹងគឺបើសរុបទៅវាបានប្រហែលជា$8ជាងបាទអញ្ចឹងខ្ញុំអាចទៅធ្វើការដកប្រាក់បានបាទអញ្ចឹងគឺខ្ញុំសូមធ្វើការបដូរកាក់តែម្ដងបាទអញ្ចឹងខ្ញុំសូមចុចត្រង់កន្លែងបដូរកាក់នេះតែម្ដងបាទចឹងការលេងជាមួយនឹងកម្មវិធីថ្នោតនេះគឺពិតជាបានផ្ដល់ភាពងាយស្រួលមកដល់យើងបាទបើយើងអានព័ត៌មានផងយើងបាទយើងមើលវីដេអូមើលអីហ្នឹងប៉ុន្តែយើងទទួលបានទាំងព័ត៌មានហើយយើងទទួលបានលុយត្រឡប់មកវិញបាទអញ្ចឹងការលេងជាមួយនឹងកម្មវិធីថ្នោតនេះគឺពិតជានាំឲ្យយើងចំណេញបាទចំណេញអញ្ចឹងយើងលេងយើងមានទូរស័ព្ទ smartphone យើងមានទូរស័ព្ទល្អយើងគួរតែរកកម្មវិធីណាដែលអាចធ្វើឲ្យយើងចំណេញបាទព្រោះថាសម័យនេះគឺជាសម័យបច្ចេកវិទ្យាគឺសម័យទំនើបបាទអញ្ចឹងយើងប្រើប្រាស់ឲ្យបានចំណេញទាំងសងខាងបាទទាំងការចំណេញទាំងព័ត៌មានហើយនឹងចំណេញទាំងថវិកាត្រឡប់មកវិញបាទអញ្ចឹងគឺខ្ញុំមកសូមធ្វើការបដូរបាទអញ្ចឹងគឺខ្ញុំបដូរ$3តែម្ដងបាទអញ្ចឹងត្រង់នេះគឺខ្ញុំចុចត្រង់កន្លែង$3នេះបាទហើយបន្ទាប់មកគឺខ្ញុំចុចថាបដូរឥឡូវនេះបាទអញ្ចឹងខ្ញុំចុចបដូរឥឡូវនេះអូខេអញ្ចឹងគឺខ្ញុំបានបដូររួចហើយអញ្ចឹងកាក់របស់ខ្ញុំគឺនៅសល់តែ$5,400ទេបាទអញ្ចឹងលុយរបស់ខ្ញុំគឺមានរហូតដល់ទៅ$8.90បាទអញ្ចឹងគឺច្រើនគួរសមដែរបាទអូខេអញ្ចឹងខ្ញុំសូមថយទៅក្រោយដើម្បីដកលុយហ្នឹងបាទដើម្បីដកលុយហ្នឹងបាទអញ្ចឹងដើម្បីដកលុយគឺយើងត្រូវចុចនៅត្រង់កន្លែងនេះបាទខ្ញុំសូម screenshot បន្តិចសិនបាទអញ្ចឹងចុចនៅត្រង់កន្លែងហ្នឹងមកនេះបងប្អូនចុចត្រង់កន្លែងព្រួយនេះបាទចុចកន្លែងព្រួយហ្នឹងមកបាទអញ្ចឹងត្រង់កន្លែងនេះកន្លែងព្រួយនេះគឺជាកន្លែងដែលបង្ហាញពីចំនួនលុយដែលយើងត្រូវដកណាដោយសារតែខ្ញុំដកសារមុនវា$5បាទម្ដងនេះគឺ$8ទៀតអញ្ចឹងទាំងអស់វា$13អញ្ចឹងណាអញ្ចឹងគឺខ្ញុំសូមធ្វើការដកលុយនៅត្រង់កន្លែងនេះតែម្ដងបាទអញ្ចឹងគឺខ្ញុំដកបាទគឺខ្ញុំដក$8អញ្ចឹងគឺខ្ញុំចុចដក$8នៅត្រង់កន្លែងនេះតែម្ដងបាទយើងចុចនៅត្រង់កន្លែងនេះបាទបន្ទាប់មកគឺយើងចុចថាដកលុយឥឡូវនេះបាទយើងដកលុយឥឡូវនេះអញ្ចឹងបាទចុចនៅត្រង់កន្លែងហ្នឹងមកបាទត្រង់នេះគឺខ្ញុំសូមធ្វើការបំពេញលេខកូដបន្តិចសិនបាទ
បាទចឹងក្រោយពីបំពេញលេខកូដរួចហើយគឺយើងមកដល់ត្រង់ចំណុចនេះបាទយើងនៅត្រង់ចំណុចនេះយើងគ្រាន់តែចុចពាក្យថាយល់ព្រមមកបាទហើយនៅត្រង់កន្លែងនេះគឺគេបានបង្ហាញយើងពីរយៈពេលដែលយើងទទួលបានលុយបាទអញ្ចឹងគឺអាចរយៈពេល3ថ្ងៃបាទ3ថ្ងៃអីចឹងទៅបាទនេះមើលប្រហែលរយៈពេល3ថ្ងៃនៃថ្ងៃធ្វើការទើបលុយចូលដល់គណនីក្រុមការងារនិងប្រញាប់ដោះស្រាយជូនសូមធ្វើការរងចាំបាទអញ្ចឹងគឺបងប្អូនគ្រាន់តែចុចថាយល់ព្រមមកគឺរួចរាល់ហើយបាទអញ្ចឹងយើងគ្រាន់តែធ្វើការរងចាំទៅបាទនេះលុយរបស់ខ្ញុំគឺបាននៅសល់តែ90សេនតែប៉ុណ្ណោះបាទអញ្ចឹងរបៀបក្នុងការដកលុយហើយនិងរបៀបក្នុងការបដូរកាក់មាសទៅជាលុយនៅក្នុងកម្មវិធីត្នោតគឺมันមានភាពលំបាកទេតែអ្វីដែលសំខាន់គឺបងប្អូនត្រូវស្វែងរកកាក់មាសឲ្យបានច្រើនបាទត្រូវស្វែងរកកាក់មាសឲ្យបានច្រើនអញ្ចឹងដើម្បីរកកាក់មាសឲ្យបានច្រើនគឺបងប្អូនអាចដើរក្នុងលំនាំបែបនេះទី1គឺបងប្អូនអាចណែនាំមិត្តភ័ក្តិបាទណែនាំមិត្តភ័ក្តិម្នាក់គឺយើងបានទទួល4000កាក់មាសក្នុងមួយសប្តាហ៍បាទហើយនេះគឺអានព័ត៌មានបាទយើង30ព័ត៌មានក្នុងមួយថ្ងៃអញ្ចឹងគុណនឹង40កាក់មាសទៅវាបាន1200កាក់មាសអញ្ចឹងបានច្រើនគួរសមដែរបាទអញ្ចឹងប្រហែលជាមួយអាទិត្យអីគឺយើងអាចទទួលបាន10000កាក់មាសយើងបាន$1ដែរអញ្ចឹងមួយអាទិត្យ$1បាទបើយើងបញ្ចូលលុយជាមួយនឹងកាតទូរស័ព្ទប្រហែលជាមួយអាទិត្យដែរណាបាទអញ្ចឹងគឺល្មមដែលយើងអាចលេងអ៊ីនធឺណិតលេងអីបានមកសប្បាយបាទអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនត្រឹមតែប៉ុណ្នេះចុះហើយរបៀបក្នុងការលេងជាមួយនឹងកម្មវិធីត្នោតនេះគឺបងប្អូនអាចចូលនៅក្នុង channel របស់ខ្ញុំទៅបាទអាចចូលនៅក្នុង channel របស់ខ្ញុំហើយបងប្អូនអាចទៅមើលវីដេអូដែលខ្ញុំបានបង្ហាញពីរបៀបក្នុងការបង្កើតឬក៏ដំឡើងឬក៏ចុះឈ្មោះជាមួយនឹងកម្មវិធីត្នោតអីចឹងណាបាទនេះគឺសុទ្ធសឹងតែវីដេអូដែលខ្ញុំបានធ្វើការបង្ហាញបាទនេះគឺជាវីដេអូដែលខ្ញុំបានបង្ហាញពីរបៀបក្នុងការចុះឈ្មោះជាមួយនឹងកម្មវិធីត្នោតបាទអញ្ចឹងបងប្អូនអាចចូលមើលនៅក្នុង channel បាទ Meysoeu សនហ្នឹងមកណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្នេះចុះយើងនឹងជួបគ្នានៅវីដេអូក្រោយបាទអរគុណបាយបាយ